ម៉ាលីបងសួស្ដីមិនចាំបងយូរហើយមែនទេអូថ្ងៃនេះពិតជាស្រស់ស្អាតជាថ្ងៃមុនទៅទៀតណាដៃផ្អែមណាស់បងរបើយ៉ាងម៉េចដែរយប់តាដាលេងជាមួយបងទៀតទេហើយមកតាម្នាក់ទេមែនទេជ្រេងណាស់បងរបើអ្នកណាមិនដឹងថាបងឯងនេះជាប្រុសព្រីនប្រចាំក្លឹបនឹងធ្វើចរិតព្រីននៅតែព្រីនណាស់ដែរអញ្ចឹងតាបានជាសង្សារចរិតចោលអស់ហ៎ថាម៉េចស្រីស្នេហ៍រត់ចោលសុំទោសផងប្រុសស្អាតដូចជាបងនេះណាមិនមែនស្រីស្នេហ៍រត់ចោលនោះទេគឺបងទេជាអ្នករត់ចោលស្រីស្នេហ៍នោះតលន់ណាស់បងរបើអឺសួស្ដីកញ្ញាអហោល្អមើលនេះទៀតណាណោបងរបើកំចង់ញ៉ែសង្សាររបស់ខ្ញុំណាប្រយ័ត្នខូចចាស់ហ៎ថាម៉េចសង្សារចាបើបងមិនទៀតទេចាំដល់ខ្ញុំនេះយ៉ាងម៉េចដែរឆ្ងាញ់ទេឆ្ងាញ់ឈុតយកអីមិនតាន់បានបើផងបើតែខ្លួនឯងខ្ញុំមិនបានបើផងឯងស្មានតែស្អីស្អាតតាមពិតលេសប៊ីនសោះអណែបងសុំទៅនោមចាំផ្លែណាបន្តិចទៀតបងមកវិញតែឈប់សិនបងរបើតែខែប្រញាប់មកវិញផងណាព្រោះអីថ្ងៃនេះបងឯងជាអ្នកភេផងអុយខូចអារម្មណ៍អស់សោះអីក៏សោះម្លេះម៉ែមិនដែរបងចាប់អារម្មណ៍ខ្ញុំមែននេះអូបាទបាទចាប់អារម្មណ៍តែបាទសំទោសចាចាំមកឈប់ផ្ទាំងផ្លូវកាត់ដែរខ្វះកលាញ់ងាយគ្នាណាស់ទៅហេណែណែនីណែនីអូយណែនីស្អាតណាមានសង្សារហើយណាចាសង្សារអូននៅក្នុងបន្ទប់ទឹកចាមានសង្សារហើយចាបងបានបណ្ដៃទេចាំថ្ងៃក្រោយខ្ញុំបើបបណែនីញ៉ាំណាចាអរគុណណានីងចាំមិនដឹងណានីងណានីងអូយខាណេណានីងខាណេអូយខាណេចាអូយណានីងខាណេអូអូយមិនតែស្ដាយសបាយម្លេះហ្នឹងអើយខាណេណែនេះអូយមិនតែធំម្លេះលោកហើយណែនេះណែនេះបើខ្លួនហើយមែនទេអាខ្ញុំសុំពេលមួយផ្លែតណាឲ្យចុះទៅណាអញ្ចឹងណានីងយ៉ាងម៉េចហើយនឹងអើណានីងមានត្រូវត្រង់ណាដែរទេណានីងអូមិនអីទេណានីងអោខ្ញុំសុំទោសណាអោខ្ញុំសុំទោសផងណាណានីងខ្ញុំពិតជាមានចេតនាបុកត្រូវណានីងទេបោកក្បាលដួលខ្លាំងពេកទៅចង់ក្អួតយ៉ាងម៉េចហើយណានីងចាមិនអីទេប៉ុន្តែព្រះលាទៅនេះអូចង់ក្អួតមិនអីទេអូទៀតបានអ្នកនាងមិនប្រកាន់ទីចាំខ្ញុំជួយនឹងឈឺក្បាលណា
ងខ្ញុំដាក់ខ្លួនអញបានមិនអីទេណានីសេវាកម្ម24ម៉ោងអូមានអីទេចេះតែច្បាស់ច្បាស់របស់ទៅគឺអញ្ចាអូនចង់ប្រាប់ថាស្អីក៏អូនចេះញ៉ាំដែរឲ្យតែបងឯងឲ្យអូនញ៉ាំអូអញ្ចឹងហ៎អូនឯងចង់ញ៉ាំហ៎ចាមើលដល់ឆែកអូនញ៉ាំទៅអូយឲ្យឯងស៊ីកណ្ដាប់បាក់ស្រីកម្មមិនចេះមើលខ្លួនឯងចង់ស៊ីប្រសានយើងផងហ្នឹងចាំរួយទេអើយមិនចេះមើលខ្លួនឯងសោះនេះផ្ទៃកំណត់នេះមិនអាចគេចេះអូអាឡូពុកម៉ាក់អូអាយល្ងល់ហើយយប់នេះវិញចាំថ្ងៃក្រោយទៅអាណារុងBong bong bong